Okay សួស្តីម្ដងទៀតអ្នកគ្នាយើងបន្តចូលមេរៀនទៅមួយជំនាញធ្វើបទបង្ហាញយើងបន្តទៀត presentation skills ហើយយើងចូលដល់ topic ទី4ហើយគឺ how to be healthy របៀបធ្វើឲ្យមានសុខភាពល្អចឹងណាយើងមាននេះជា topic បន្តទៀតអូខេនៅក្នុងមេរៀននេះយើងមាន main content មាតិការបស់យើងសំខាន់ទី1គឺទៅមួយ topic ជា topic របស់យើងគឺ how to be healthy បន្តមកទៀតយើងនឹង learn some vocabulary រៀនពាក្យមួយចំនួនហើយ see example by listening អាចថាខ្ញុំនឹងអានតែទៅមួយ example ឧទាហរណ៍សិនបន្តមកទៀតយើងមើលពីរបៀបដែលរៀបចំសម្រាប់ presentation ហើយ check ការបកប្រែជាខ្មែរបន្តមកទៀតស្ដាប់ម្ដងទៀតហើយអនុវត្តអូខេអញ្ចឹងយើងមានប្រមាណចំណុចដឹងដែលយើងនឹងផ្ដោតនៅក្នុង topic របស់យើងអូខេអញ្ចឹងយើងមើលទី1ទៅមួយ vocab យើងមានពាក្យមួយចំនួនដែលដកស្រង់ចេញពី writing របស់យើង writing ដើម្បីធ្វើយកវាទៅជាធ្វើជា presentation អញ្ចឹងយើងមានពាក្យ healthy be healthy យើងមានពាក្យ have a good health ហើយយើងមានពាក្យ keep fit exercise អញ្ចឹងពាក្យទៅនេះយើងបកប្រែថាមានសុខភាពល្អក៏ប៉ុន្តែពាក្យខាងក្រោម keep fit នេះគឺសំដៅលើចេញពីការធ្វើហាត់ប្រាណអញ្ចឹងទៅហើយផ្សេងទៀតអាចមានរបៀបផ្សេងអញ្ចឹងទៅអូខេយើងមានបន្តទៀតគឺ lean meat អញ្ចឹង lean meat នេះគឺសាច់ដែលគ្មានខ្លាញ់ហើយយើងមានពាក្យ yogurt អញ្ចឹង yogurt ហ្នឹងគឺទឹកដោះគោជូរ yogurt ហ្នឹងសេបានច្រើនពាក្យអូខេសេបានអាចសេតាម style ទី2ក៏បានទី3ក៏បានអញ្ចឹងណាអូខេយើងក៏មានពាក្យ grain foods អាហារគ្រាប់ធញ្ញជាតិហើយយើងមានពាក្យ food ចំណីអាហារផ្សេងគឺ food ហើយយើងមានពាក្យ meal មួយទៀតគឺ meals អញ្ចឹងពាក្យ meal គឺសំដៅលើអាហារតាមពេលឧទាហរណ៍មានអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចទៅនៅក្នុងរូបភាពយើងមាន breakfast អាហារពេលព្រឹកមាន brunch អាចចន្លោះពេលអាហារពេលព្រឹករហូតដល់ចង់ថាអ្នកខ្លះញ៉ាំអាហារពេលព្រឹកម៉ោង10អញ្ចឹងណាអាហ្នឹងលេខជា breakfast ហើយក៏មិនជា lunch ដែរអញ្ចឹង lunch ជាទូទៅអាចថាម៉ោង11 12អញ្ចឹងទៅហើយមាន supper គឺអាហារពេលយប់អ្នកខ្លះញ៉ាំរៀងយប់ជ្រៅអញ្ចឹងទៅហើយ dinner គឺអាហារពេលល្ងាចអញ្ចឹងអាហារអាចថាមាន5ពេលតាមហ្នឹងទៅអូខេនេះគឺជាពាក្យមួយចំនួនដែលយើងនឹងបដោតដែលយើងអាចមើលវាឃើញវាភាសាទៀតនៅក្នុង writing របស់យើងអញ្ចឹងយើងមានពាក្យ be healthy have a good health keep fit ហើយមានពាក្យ lean meat yogurt grain foods ហើយ food ហើយ meal អូខេអញ្ចឹងយើងបន្តជាមួយបន្តទៀតអញ្ចឹងយើងមើល listen យើងអាចស្ដាប់សិនយើងមាន writing មួយមុនពេលយើងអានេះគឺជាបទបង្ហាញរបស់ខ្ញុំដែលខ្ញុំសរសេរទៅមួយខ្លួនឯងអញ្ចឹងណាដើម្បីយកធ្វើជាបទបង្ហាញជាមើលដំបូងចាប់ផ្ដើមនេះសម្រាប់ level ទាបមាន beginner ឬក៏ elementary A1 ឬ A2 ហ្នឹងអញ្ចឹងយើងអាចធ្វើបាក់ខ្លីបែបហ្នឹងតែវាមើលទៅដូចជារៀងពិបាកបន្តិចក៏ប៉ុន្តែយើងសង្ឃឹមថាអ្នកនរអាចព្យាយាមធ្វើតាមនឹងបានព្រោះវាមើលទៅវាមានលំដាប់លំដោយត្រឹមត្រូវហើយងាយយល់អញ្ចឹងណាអូខេអញ្ចឹងយើងចាប់ផ្ដើមអានអត្ថបទហ្នឹងចាប់ផ្ដើមពី Hello everyone my name is Wan Sukhon today I'm going to talk about how to be healthy I have 4 habits to be healthy first I eat healthy food like vegetables, lean meat, fruit, grain foods, milk and yogurt. Second, I do physical exercise like running or playing sports every day. Third, I get enough sleep from 8 to 10 hours a day. Finally, I drink enough water around 8 glasses a day. In short, my habits to be healthy are eating healthy food, doing physical exercise, drinking enough water, and getting enough sleep.That's all. Thank you for your attention. អញ្ចឹងប៉ុណ្ណឹងយើងអាចធ្វើឲ្យគេយល់បានហើយព្រោះយើង level ទាបយើងអាចនិយាយទាំងខ្លីៗទៅអូខេអញ្ចឹងនេះគឺជាឧទាហរណ៍នៃការធ្វើបទបង្ហាញទាក់ទងជាមួយនឹង level elementary ឬក៏ beginner នេះគឺជា level រៀង pre ឬក៏អាចថាខ្ពស់ជាង pre យើងអាចប្រើ style រៀងវែងទៅ stipulate អញ្ចឹងយើងមើល Hello everyone my name is Wan Sukhon today I'm going to talk about how to be healthy I have 4 habits to be healthy first I eat healthy food I eat different kinds of vegetables with various colors, lean meat, fruit, grain foods, milk and yogurt in my daily meals. Second, I do physical exercise most often. I play football every Thursday evening. Sometimes I play badminton or go jogging with my friends. Third, I get enough sleep. To sleep well, I have a sleeping schedule to make sure I can sleep around 7 or 8 hours. In addition,I need to get all my work done before sleep. I also listen to my favorite songs in bed so that I can feel relaxed and fall asleep fast. Finally, I drink enough water, at least 2 liters a day. I always bring my water bottle when I go somewhere because I need to drink it every 10 or 20 minutes. In short, my habits to be healthy are eating healthy food, doing physical exercise, drinking enough water, and getting enough sleep.That's all. Thank you for your attention. អញ្ចឹងពេលហ្នឹងយើងធ្វើរៀងវែងតិចដោយសារតែ level ខ្ពស់អញ្ចឹងណាហើយ
តាមមើលទៅរៀងពិបាកក្នុងការទន្ទេញដែរបើមិនយើងអត្ថបទវិញពេកក៏ប៉ុន្តែយើងក៏មានវិធីដែរក្នុងការធ្វើបទបង្ហាញដែលមិនចាំបាច់ចាំ skip ទាំងមូលទេអូខេអញ្ចឹងយើងមើលរបៀបរៀបចំវិញ preparation for the presentation អញ្ចឹងបើសិនបើយើងមិនចង់ចាំ script ទាំងមូលអត្ថបទសរសេររបស់យើងទាំងមូលអញ្ចឹងយើងអាចមានរបៀបដែលយើងធ្វើដើម្បីងាយស្រួលក្នុងការធ្វើបទបង្ហាញដែលមិនចាំបាច់ចាំទេអូខេអញ្ចឹងយើងមើលវិធីទី1នេះគឺសម្រាប់ beginner ឬ element អញ្ចឹងកាលណាយើងធ្វើបែបនេះគឺវាមានភាពងាយស្រួលយើងគ្រាន់តែមើល note របស់យើងប៉ុណ្្នឹងគឺយើងអាចធ្វើបទបង្ហាញបានហើយអញ្ចឹងបើយើងដាក់ topic វានៅកណ្ដាលទៅ how to be healthy ហើយបន្តមកទៀតយើងមាន3 4ចំណុចទៅចំណុចទី1 eat healthy food ចំណុចទី2គឺ do physical exercise ចំណុចទី3គឺ get enough sleep ចំណុចទី4គឺ drink enough water អញ្ចឹងយើងមានញ៉ាំអាហារដែលមានសុខភាពល្អធ្វើលំហាត់ប្រាណហើយគេងគ្រប់គ្រាន់ឬក៏ញ៉ាំអាហារផឹកទឹកបានគ្រប់គ្រាន់អូខេអញ្ចឹងនៅក្នុងញ៉ាំអាហារដែលមានសុខភាពហ្នឹងយើងមានបន្លែមានសាច់សុទ្ធអីចឹងទៅមានផ្លែឈើមានអាហារគ្រប់ធនជាតិមានទឹកដោះគោជួយជាដើមដល់ពេលធ្វើលំហាត់ប្រាណអាចដាក់ផ្សេងទៀតមាននៅក្នុងធនមានទី2ទេមានការរត់ឬក៏ការលេងកីឡាជាដើមហើយការគេងអាចថាគេងប្រហែលជា8ម៉ោងចឹងទៅអាហ្នឹងគឺតកតងជាមួយគេងដល់ពេល water ទឹកអាចញ៉ាំ8កែវឬក៏ប្រហែលជា2លីត្រអញ្ចឹងយើងមើលកាលណាយើងមាន note យើងធ្វើ note បែបនេះនៅពេលយើងធ្វើអត់បង្ហាញយើងគ្រាន់តែកលេចមើលបន្តិចទៅគឺយើងអាចធ្វើបទបង្ហាញបានហើយអូខេអញ្ចឹងអូខេអញ្ចឹងនេះគឺជារបៀបដែលយើងធ្វើក្នុងការធ្វើបទបង្ហាញដែលមានភាពងាយស្រួលអញ្ចឹងយើងមើលក្នុងការបង្ហាញវិញយើងនៅក្នុង writing របស់យើងនេះគឺជាអត្ថបទសម្រាប់ beginner ឬក៏ element អញ្ចឹងយើងមើល highlight ពណ៌លើនេះគឺជាចំណុចដំបូងដែលយើងហៅថា introduction អញ្ចឹងនៅក្នុងការធ្វើបទបង្ហាញជាទូទៅយើងត្រូវតែណែនាំបន្តិចសិនទៅមួយឈ្មោះទៅមួយ say hello greeting ទៅហើយនិយាយទៅមួយ topic អូខេអញ្ចឹងយើងមើលទី1នេះគឺគេហៅថា introduction ការនាំបន្តិចអូខេហើយដល់ពេលចំណុចពណ៌បៃតងដំបូងគឺតើតមួយ topic sentence អញ្ចឹងនៅក្នុងការសរសេរ paragraph កថាខណ្ឌសំខាន់ត្រូវមាន topic sentence ហើយ topic sentence ជាចំណុចសំខាន់ដែលប្រាប់អ្នកស្ដាប់ថាយើងនឹងនិយាយពីអីគេនៅក្នុងតួសេចក្តីរបស់យើងអញ្ចឹងណាអញ្ចឹងយើងត្រូវតែមានសេចក្តីខាតអញ្ចឹងវាជាគោលការណ៍នៅក្នុង writing ផងដែរអញ្ចឹង writing និង speaking គឺយើងដូចគ្នាទេយើងយក writing មកធ្វើជា speaking ហើយចំណុចកណ្ដាលពណ៌សនេះគឺជា supporting sentences ប្រយោគគាំទ្រទៅទៅមួយ topic sentence ហ្នឹងឬក៏យើងហៅវាថា body តួសេចក្តីអញ្ចឹងណាអញ្ចឹងតួសេចក្តីយើងអាចមាន3ឬក៏4បើយើងមានច្រើនអាច4នេះទៅមានអាចថា3ក៏បានដែរអញ្ចឹងយើងនៅក្នុងតួសេចក្តីយើងមានពាក្យហៅថា connector ពាក្យភ្ជាប់ពីចំណុចមួយទៅចំណុចមួយឧទាហរណ៍ថា first ទី1 second ទី2 third ទី3ឬក៏ fourth ទី4ឬក៏យើងអាចចុងក្រោយយើងប្រើពាក្យ finally ក៏បានដែរហើយ highlight ពណ៌បៃតងចុងក្រោយនេះគឺសរុបសេចក្តីវិញគឺ concluding sentence ជានៅក្នុងគោលការណ៍សរសេរ paragraph មាន topic sentence supporting sentences ហើយនិង concluding sentence អាលើអាក្រោមពីរនេះគឺយើងបន្ថែមទេនៅពេលយើងធ្វើបទបង្ហាញអញ្ចឹងណាអញ្ចឹងយើងមើលសរុបសេចក្តីមកវិញគឺយើងយកចំណុចនៅក្នុងតួហ្នឹងយកមកនិយាយឡើងវិញអូខេដើម្បីនិយាយឡើងវិញតែដោយប្រើរបៀបផ្សេងឬក៏ប្រើ style ផ្សេងអញ្ចឹងអញ្ចឹងយើងមើល topic sentence យើងប្រើ style I have 4 habits អញ្ចឹងទៅដល់ពេលនៅក្នុងសរុបសេចក្តី my habits to be healthy are eating អញ្ចឹងយើងនិយាយឡើងវិញដោយប្រើលំដាប់ដោយផ្សេងគ្នាចឹងក៏បានដែរហើយចុងក្រោយ closing គឺរបៀបបិទហ្នឹងនៅក្នុងការធ្វើអត់បង្ហាញត្រូវតែចេះបិទដើម្បីតែគេដឹងថាយើងចប់ហើយអញ្ចឹងណាអញ្ចឹងយើងមានពាក្យ that's all thank you for your attention អញ្ចឹងយើងធ្វើបែបនេះគឺសំដៅទៅលើពេលយើងបិទទៅគេអាចដឹងថាយើងចប់អញ្ចឹងនេះគឺជាលំដាប់ដំណើរនៃការធ្វើ presentation ហើយវាជាផ្នែកមួយចេញមកពី writing ដែលយើងបញ្យល់តាមហ្នឹងហ៎នេះគឺសម្រាប់ level beginner ឬក៏ elementary ដល់ពេល level ខ្ពស់អាចថា pre ឡើងយើងមើល style យើងរៀងប្លែកអាចថាយើងច្រើនជាងបន្តិចទៅអញ្ចឹងយើងមានចំណុចដូចគ្នាហើយយើងមានផ្សេងដូចគ្នាក៏ប៉ុន្តែ writing របស់យើងរៀងប្លែករៀងវែងឧទាហរណ៍ like get enough sleep យើងមាន sleeping schedule ការភាគគេងទៅ sleep around 8 hours ហើយ finish all work បញ្ចប់ការងារហើយ stop ចម្រៀងទៅអញ្ចឹងយើងរៀនសរសេរឲ្យច្រើនកាលណាយើង level កាន់តែខ្ពស់អញ្ចឹងណាហើយដល់ពេល sport exercise អាច go jogging play badminton ឬ play football អាហ្នឹងដាក់សកម្មភាពដែលយើងធ្វើជាក់ស្ដែងអូខេអូខេអញ្ចឹងយើងមើលការ highlight ទៅជាមួយការបញ្យល់ទៅមួយអត្ថបទ writing អញ្ចឹងយើងមាន introduction ដូចគ្នាហើយយើងមាន topic sentence ដូចគ្នាអាពណ៌ខៀវដំបូងហ្នឹងពណ៌បៃតងដំបូងហ្នឹងហើយពណ៌បៃតងចុងក្រោយគឺសរុបសេចក្តី concluding sentence អញ្ចឹងយើងមានដូចតែប្របទៀតដែរគាត់ថាយើងរៀនត្រឡប់ក្នុងការធ្វើបែបនេះទៅវាមានភាពងាយស្រួលហើយវាច្បាស់លាស់ហើយនៅពេលយើងប្រឡង say writing អីបើសិនយើងអាចធ្វើតាមបែបនេះបានអញ្ចឹង writing យើងកាត់តែ introduction ចោលកាត់ closing ចោលទៅគឺបានហើយបើសិនយើងសរសេរតែកថាខណ្ឌធម្មតាយើងយកចាប់ផ្ដើមចេញពី topic sentence ទៅហើយមាន supporting sentences ទៅហើយបន្តទៅគឺ concluding sentence គឺប្រយោគបញ្ចប់អញ្ចឹងមាន3ចំណុចហ្នឹងទៅគឺអូខេហើយដល់ពេលយើងយកធ្វើអត់បង្ហាញយើងមាន introduction បន្តិចយើងមាន closing បន្តិចទៅហ្នឹងគឺពេលយើងធ្វើ presentation អូខេអញ្ចឹងនេះគឺជាការបញ្យល់របៀបក្នុងការ
ធ្វើមិនដើម្បីធ្វើបទបង្ហាញដែលមិនចាំបាច់ចាំ script ទាំងមូលអូខេឥឡូវយើងមើលបកប្រែជាខ្មែរ translations អញ្ចឹងនេះគឺជាអត្ថបទដែលយើងបកប្រែចេញមកពី level beginner ឬ element អញ្ចឹងយើងអាចចំណាយពេលមួយពេលបានហើយយើងអាចប្រៀបធៀបទៅជាមួយអត្ថបទ writing យើងថាតើពាក្យប្រយោគណាបកប្រែបើសិនជាយើងអត់ចេះបកប្រែអញ្ចឹងណាយើងអាចចំណាយពេលមើលវាអូខេនេះគឺ level ទាបដល់ពេល level ខ្ពស់នេះគឺជាអាចថា writing level ខ្ពស់បន្តិចអញ្ចឹងយើងមើលទៅអូខេអូខេអញ្ចឹងតើតោងជាមួយបន្តនេះគឺ listen again and practice អញ្ចឹងខ្ញុំនឹងអានអត្ថបទមិញភាសាទៀតបន្តមកទៀតខ្ញុំធ្វើបទបង្ហាញដោយប្រើត្រឹមតែ note ទេអូខេអញ្ចឹងយើងមើលដំបូងឡើយ Hello everyone my name is Wan Sukhon so today I'm going to talk about how to be healthy I have 4 habits to be healthy first I eat healthy food like vegetables lean meat fruit grain foods milk and yogurt second I do physical exercise like running or playing sports every day third I get enough sleep from 8 to 10 hours a day. Finally, I drink enough water around 8 glasses a day. In short, my habits to be healthy are eating healthy food, doing physical exercise, drinking enough water, and getting enough sleep. That's all. Thank you for your attention. Okay, hello everyone. My name is Wan Sukhon. Today I'm going to talk about how to be healthy. I have 4 habits to be healthy. First, I eat healthy food. I eat different kinds of vegetables with various colors, lean meat, fruit, grain foods, meal and yogurt in my daily meals. Second, I do physical exercise most often. I play football every Thursday evening. Sometimes I play badminton or go jogging with my friends. Third, I get enough sleep. To sleep well, I have a sleeping schedule to make sure I can sleep around 8 or 7 hours. In addition, I need to get all my work done before sleep. I also listen to my favorite songs in bed so that I can feel relaxed and fall asleep fast. Finally, I drink enough water, at least 2 liters a day. I always bring my water bottle when I go somewhere because I need to drink it every 10 or 20 minutes. In short, my habits to be healthy are eating healthy food, doing physical exercise, drinking enough water, and getting enough sleep. That's all. Thank you for your attention. Okay, អញ្ចឹងបន្ទាប់ពីយើងមាន writing ហើយបើសិនយើងចាប់ផ្ដើមសរសេរហើយយើងអាចចាប់ផ្ដើមរៀនធ្វើបទបង្ហាញដោយប្រើបែបនេះអញ្ចឹងបើសិនយើងមានគំរូបែបនេះគឺយើងអាចធ្វើបទបង្ហាញដោយងាយស្រួលដោយមិនចាំបាច់ចាំ script យើងទៅមូលទេអញ្ចឹងតើយើងអាចធ្វើបានដែរទេបើសិនបើយើងមានប៉ុណ្ណឹងអូខេជាមើលទី1យើងមាន topic ហើយមានចំណុចហ្នឹងទៅអូខេអញ្ចឹងឥឡូវខ្ញុំនឹងឧទាហរណ៍ដោយការមើល script បែបហ្នឹងការមើល note បែបហ្នឹងមិនមែន script ទេអញ្ចឹងតើខ្ញុំអាចធ្វើប៉ុណ្ណាហើយច្រើនចាំថានៅពេលយើងមើល note បែបហ្នឹងយើងមិនចាំបាច់ចាំទេយើងឃើញអាឡៃណាគឺយើងនិយាយបែបហ្នឹងទៅអូខេ Okay so I will start now so hello everyone so today my name is Wan Sukhon today I'm going to talk about a topic the title is how to be healthy so I have 4 habits to be healthy so the first I eat healthy food I normally like to eat vegetable, lean meat, fruit, and grain foods, milk and yogurt. Okay. Second, I like to do physical exercise. I like to run or play sport in my free time. Third, I get enough sleep. I normally sleep around 8 hours, 7 or 8 hours a day. And finally, I drink enough water. I normally drink at least 8 glasses of water a day or about 2 liters. So in short, my habits to be healthy are eating healthy food, doing physical exercise, getting enough sleep, and drinking enough water. Thank you for your attention. Okay. អញ្ចឹងយើងធ្វើឲ្យនេះគឺបានតែគ្រាន់តែយើងមើល note ទេអញ្ចឹងមួយទៀតដល់ពេល level ខ្ពស់គឺយើងដូចគ្នាដែរអញ្ចឹងយើងគ្រាន់តែកលេចមើលបែបនេះទៅគឺយើងធ្វើឲ្យបង្ហាញតាមចំណុចហ្នឹងឲ្យអស់ទៅគឺយើងអាចបញ្ចប់វាបានហើយអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចយល់វាបានតើតងជាមួយនឹងចំណុចទាំងអស់នៅក្នុងការធ្វើបទបង្ហាញយើងដោយប្រើ note ឬក៏ប្រើ script ហ្នឹងទៅយើងយកជា note ហ្នឹងគឺយើងសរសេរទៅជា script writing របស់យើងអូខេដល់ពេលយើងឡើងធ្វើបទបង្ហាញជាក់ស្ដែងយើងអាចគ្រាន់តែកលេចមើល note របស់យើងក៏បានដែរអូខេអញ្ចឹងយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅមេរៀនបន្តទៀត Thank you